មានសត្វល្អិតច្រើនប្រភេទខ្លាំងណាស់គឺអាចបង្កគ្រោះថ្នាក់ដល់មនុស្សយើងបានមានមនុស្សតិចតួចណាស់ដែលដឹងអំពីប្រភេទសត្វល្អិតដែលគ្រោះថ្នាក់បំផុតដូច្នេះវីដេអូមួយនេះយើងនឹងណែនាំនិងបង្ហាញអ្នកនៅប្រភេទសត្វល្អិតដែលគ្រោះថ្នាក់បំផុតមួយចំនួនដែលអ្នកត្រូវតែដឹងកុំឲ្យខាតពេលទៅទស្សនាទាំងអស់គ្នាអាសាស៊ីនខាតធើភីឡាឬយើងឲ្យឈ្មោះថាកន្តិចអាលោកអ្នកប្រហែលជាមិនទាន់ដឹងអំពីសមត្ថភាពដង្កូវដ៏កាចសាហាវមួយប្រភេទនេះនោះទេពួកវាមានច្រើនប្រភេទទៅតាមតំបន់ដែលពួកវារស់នៅសត្វដង្កូវប្រភេទនេះនៅអាមេរិកខាងត្បូងត្រូវបានគេហាមឃាត់យ៉ាងខ្លាំងមិនឲ្យប៉ះពាល់ជាមួយពួកវានោះទេដោយសារតែពឹសរបស់វាគឺពិតជាកាចសាហាវបើសិនជាត្រូវវាប៉ះនៅលើរាងកាយរបស់យើងច្រើនកន្លែងនោះគឺអាចធ្វើឲ្យហូរឈាមនៅផ្នែកខាងក្នុងរាងកាយហើយអាចធ្វើឲ្យឈាមកកនៅផ្នែកខួរក្បាលថែមទៀតផងវាពិតជាគ្រោះថ្នាក់ខ្លាំងពិតមែនរបាយការណ៍បានប្រាប់ថាមានមនុស្សជាង500នាក់រួចមកហើយដែលគ្រោះថ្នាក់ធ្ងន់ធ្ងរហើយអ្នកខ្លះរហូតដល់បាត់បង់ជីវិតដោយសារតែប៉ះពាល់ដង្កូវប្រភេទនេះពួកវាគឺពិតជាមានសមត្ថភាពអស្ចារ្យដែលអាចបន្លំខ្លួនយ៉ាងល្អនៅតាមដើមឈើនៅពេលខ្លះវាអាចមានពណ៌ខៀវពេលខ្លះវាអាចមានពណ៌ដូចជាស្លឹកឈើងាប់ដូច្នេះលោកអ្នកត្រូវតែប្រុងប្រយ័ត្ននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសនៅក្នុងកម្ពុជាយើងក៏អាចរកឃើញពួកវាជាច្រើនផងដែរសូមប្រយ័ត្នជាមួយនឹងកូនកូនរបស់លោកអ្នកនៅពេលដែលលេងជាមួយនឹងស្លឹកឈើមូលេតអានឬក៏ស្រមោចគ្រាប់កំភ្លើងហេតុអ្វីបានជាស្រមោចមួយប្រភេទនេះត្រូវបានគេឲ្យឈ្មោះថាស្រមោចគ្រាប់កំភ្លើងពិតមែនហើយដោយសារតែនៅពេលដែលស្រមោចមួយប្រភេទនេះខំវាមានការឈឺចាប់ដូចជាត្រូវគ្រាប់កំភ្លើងបាញ់ត្រូវលោកនេះអញ្ចឹងដែរវាមិនមែនជាការឈឺចាប់ក្នុងរយៈពេលខ្លីនោះទេស្រមោចគ្រាប់កំភ្លើងបើតាមអ្នកជំនាញប្រាប់ពួកគេបានឲ្យដឹងថានៅពេលដែលស្រមោចគ្រាប់កំភ្លើងនេះខំលោកនេះនឹងទទួលរងការឈឺចាប់រហូតដល់ជាង12ម៉ោងឯណោះហើយការឈឺចាប់រហូតកាន់តែឡើងទ្វេដងទ្វេដងលោកអ្នកនឹងត្រូវស្រែកទ្រហោយំដូចជាកូនក្មេងឃ្លានមកមិនចឹងដែរក្នុងកុលសម្ព័ន្ធមួយនៅក្នុងព្រៃអាម៉ាហ្សូនគឺកុលសម្ព័ន្ធសាតារ៉ាពួកគេបានធ្វើពិធីដើម្បីគោរពសាសនានិងវប្បធម៌របស់ពួកគេក្នុងការលូកដៃចូលទៅក្នុងសម្បុកសម្ោចគ្រាប់កំភ្លើងនេះក្នុងរយៈពេល10ទៅ20នាទីដើម្បីបញ្ជាក់ថាពួកគេគឺពិតជាគោរពនៃវប្បធម៌នៃកុលសម្ព័ន្ធរបស់ពួកគេដូច្នេះលោកអ្នកនឹងកាន់តែឈឺចាប់ខ្លាំងនៅពេលដែលស្រមោចគ្រាប់កំភ្លើងខំកាន់តែច្រើនតើលោកអ្នកហ៊ានលូកដៃចូលទៅក្នុងសម្បុកស្រមោចដែរឬទេ Brazilian Wandering Spider ឬពីងពីងប្រេស៊ីលមិនមែនតែអាចរកឃើញនៅក្នុងប្រទេសប្រេស៊ីលនោះទេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប្រៃទឹកភ្លៀងក៏អាចរកឃើញពីងពីងមួយប្រភេទនេះផងដែរពីងពីងប្រភេទនេះត្រូវបានគេឲ្យឈ្មោះថាគឺជាពីងពីងដែលគ្រោះថ្នាក់បំផុតនៅលើពិភពលោកហើយកាចសាហាវបំផុតផងដែរបើសិនជាចង្កូមរបស់វាត្រូវបានលេចចូលទៅក្នុងស្បែករបស់លោកអ្នកវានឹងបញ្ចូលពឹសទៅក្នុងរាងកាយហើយពឹសរបស់វានឹងចាប់ផ្ដើមហូរចូលទៅក្នុងសរសៃឈាមរបស់យើងហើយធ្វើឲ្យខូចប្រព័ន្ធសរសៃប្រសាទរបស់យើងហើយធ្វើឲ្យក្រលៀនរបស់យើងមានបញ្ហាផងដែររោគសញ្ញាគឺបានបញ្ចេញនៅពេលដែលវាខំនិងហៀរសំបោរហើយធ្វើឲ្យបេះដូងរបស់យើងលោតខុសប្រក្រតីថែមទៀតផងដូច្នេះលោកអ្នកត្រូវតែប្រុងប្រយ័ត្នជាមួយនឹងសត្វពីងពីងឬភាកច្រើនពួកវានៅក្នុងសម្ភារៈចាស់ចាស់ដែលទុកចោលហើយនៅក្នុងគល់ឈើងាប់ Africanis Honeybee នេះគឺជាឃ្មុំដ៏គ្រោះថ្នាក់នឹងកាយសាហាវដែលលោកអ្នកត្រូវតែដឹងពួកវាគឺត្រូវបានគេឲ្យឈ្មោះថា Killer Bee ដោយសារតែភាពកាយសាហាវនិងគ្រោះថ្នាក់បំផុតនៃសត្វឃ្មុំប្រភេទនេះ
ការវាយប្រហាររបស់វាមិនដូចជាឃ្មុំដែលលោកអ្នកបានជួបប្រទះនោះទេលោកអ្នកត្រូវតែប្រុងប្រយ័ត្នបើសិនជាបានជួបសត្វឃ្មុំទាំងអស់នេះត្រូវបានគេដឹងថាមានដើមកំណើតមកពីទ្វីបអាហ្វ្រិកហើយរីករាលដាលទៅកាន់ផ្នែកខ្លះភាគខាងជើងអាមេរិកកណ្ដាលនិងភាគខាងត្បូងត្រូវបានគេរកឃើញជាច្រើននៅក្នុងទសវត្សរ៍ឆ្នាំ1950ឃុំទាំងអស់នេះការយាមកាមសម្បុករបស់វាគឺពិតជាល្អឥតខ្ចោះតែម្ដងហើយបើសិនជាលោកអ្នកចូលទៅក្បែរសម្បុកពួកវាត្រូវពួកវាវាយប្រហារនោះគឺមិនមែនមួយនោះទេហើយក៏មិនមែនពីរនោះដែរ 90% នៃសត្វឃុំទាំងអស់នឹងហោះទៅវាយប្រហារលោកអ្នកហើយល្បឿនរបស់ពួកវាគឺពិតជាលឿនមិនដូចឃុំទូទៅវាអាចហោះបាននៅក្នុងល្បឿន40គីឡូម៉ែត្រនៅក្នុងមួយម៉ោងT-set fly ឬក៏រុយប៉ារ៉ាសិតលោកអ្នកចូលចំណាំសត្វរុយមួយប្រភេទនេះដែលវាមានឆ្នូតពណ៌ត្នោតហើយនឹងលឿងនៅលើខ្លួនរបស់វាវាប្រហាក់ប្រហែលទៅនឹងរុយនៅក្នុងផ្ទះរបស់យើងដែរភាគច្រើនរកឃើញវានៅក្នុងតំបន់អាហ្វ្រិកហើយនឹងក្នុងតំបន់ត្រូពិចទោះជាយ៉ាងណាសត្វរុយមួយប្រភេទនេះគឺជាអ្នកចម្លងមេរោគដ៏កាចសាហាវនិងប៉ារ៉ាសិតដ៏គ្រោះថ្នាក់បំផុតទៅក្នុងរាងកាយផ្សេងទៀតត្រូវបានគេដឹងថាមេរោគឬក៏ប៉ារ៉ាសិតដែលចូលទៅក្នុងឈាមរបស់យើងធ្វើឲ្យយើងងងុយគេងខ្លាំងហើយបន្ទាប់មកបើសិនជាយើងមិនទទួលការព្យាបាលនោះទេវានឹងចាប់ផ្ដើមរីករាលដាលប៉ារ៉ាសិតនឹងចាប់ផ្ដើមចូលទៅក្នុងឈាមរបស់យើងកាន់តែច្រើនហើយបន្ទាប់មកនឹងធ្វើលោកអ្នកមានរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងខ្លាំងឈឺក្បាលវិលមុខហើយថែមទាំងធ្វើឲ្យសាច់ដុំរបស់លោកអ្នកឈឺចាប់ថែមទៀតផងបើសិនជាធ្ងន់ធ្ងរអាចនឹងធ្វើឲ្យលោកអ្នកមានបញ្ហារហូតទៅដល់ខូចប្រព័ន្ធសរសៃប្រសាទនៅក្នុងរាងកាយរបស់យើងតែម្ដងដូច្នេះហើយត្រូវតែប្រុងប្រយ័ត្នជាមួយនឹងសត្វរុយមួយប្រភេទនេះមានរបាយការណ៍និងគ្រោះថ្នាក់ជាច្រើនត្រូវបានគេរាយការណ៍ហើយនៅក្នុងឆ្នាំ2011ក៏មានអ្នកស្លាប់ដោយសារតែសត្វរុយមួយក្បាលនេះថែមទៀតផង The Bulldog Ant បើសិនជាលោកអ្នកធ្លាប់ចិញ្ចឹមសត្វឆ្កែដែលខាំដ៏កាចសាហាវលោកអ្នកដឹងអំពីសមត្ថភាពដ៏គ្រោះថ្នាក់របស់វាហើយឈ្មោះដ៏កាចសាហាវនេះក៏ត្រូវបានគេដាក់ទៅលើឈ្មោះសត្វស្រមោចមួយប្រភេទនេះដែលមានឈ្មោះថា Bulldog Ant ដោយសារតែភាពកាចសាហាវនិងការខាំដ៏ខ្លាំងក្លារបស់វាបើសិនជាលោកអ្នកត្រូវសត្វស្រមោចប្រភេទនេះខាំហើយនោះវាពិតជាមានការឈឺចាប់ខ្លាំងប្រៀបដូចជាស្រមោចក្រកកំភ្លើងអញ្ចឹងដែរប៉ុន្តែពឹសរបស់វាខ្លាំងជាងស្រមោចក្រកកំភ្លើងទៅទៀតហើយវាអាចធ្វើឲ្យលោកអ្នកអាលែកស៊ីស្បែកឬក៏រាងកាយរបស់លោកអ្នកនឹងប្រែទៅជាក្រហមខ្លាំងបើសិនជាត្រូវសត្វស្រមោចមួយប្រភេទនេះខាំសម្បីតែសិភើកំណត់ត្រាពិភពលោក Guinness ក៏ត្រូវបានដាក់ឈ្មោះសត្វស្រមោចប្រភេទនេះជាស្រមោចដែលគ្រោះថ្នាក់បំផុតរបស់ពិភពលោកផងដែរអាចរកឃើញជាច្រើននៅក្នុងព្រៃទឹកភ្លៀងដូច្នេះចូលប្រយ័ត្នទាំងអស់គ្នាA bot fly ឥឡូវយើងនឹងណែនាំអ្នកទាំងអស់គ្នាមកស្គាល់ជាមួយនឹងប្រភេទសត្វរុយដ៏គ្រោះថ្នាក់បំផុតមួយប្រភេទទៀតវាមិនដូចជារុយទូទៅដែលយើងឃើញនៅផ្ទះរបស់យើងនោះទេនេះគឺជារុយដែលចម្លងមេរោគនិងប៉ារ៉ាសិតដ៏គ្រោះថ្នាក់បំផុតមួយមិនត្រឹមតែប៉ុណ្ណោះរោគឃើញជាច្រើនវាទុំនៅលើសាច់ឬក៏អាហារដែលយើងបរិភោគសត្វរុយមួយប្រភេទនេះវាអាចបង្កកំណើតនៅក្នុងស្បែករបស់យើងឬក៏នៅក្នុងសារាងកាយរបស់សត្វដទៃផ្សេងទៀតដែលវានឹងបញ្ចូលពងនិងប៉ារ៉ាសិតចូលទៅក្នុងស្បែករបស់យើងតាមរយៈរន្ធរោមឬក៏កន្លែងដែលវាខាំនៅពេលដែលចូលទៅដល់សត្វទាំងអស់នោះវានឹងចាប់ផ្ដើមបង្កកំណើតរីករាលដាលហើយបង្កជាដង្កូវនៅក្រោមស្បែករបស់យើងបើសិនជាលោកអ្នកមិនប្រញាប់យកដង្កូវនោះចេញនោះទេវានឹងចាប់ផ្ដើមបែកកូនជាច្រើនផ្សេងទៀតហើយនឹងធ្វើឲ្យស្បែករបស់លោកអ្នកខូចកាន់តែធ្ងន់ធ្ងរហើយបង្កជាជំងឺមហារីកថែមទៀតផង
ដូច្នេះលោកអ្នកត្រូវតែស្គាល់ជាមួយប្រភេទរុយមួយប្រភេទនេះនិងប្រុងប្រយ័ត្នជាមួយនឹងពួកវាភាគច្រើនពួកវាគឺមានរោមនៅលើរាងកាយThe Giant Hornet ឬក៏ជាប្រភេទឃ្មុំយក្សនេះគឺជាប្រភេទសត្វឃ្មុំដែលកាចសាហាវនិងគ្រោះថ្នាក់បំផុតនៅលើពិភពលោកហើយវាមានទំហំធំជាងគេបំផុតផងដែរវាមានដងខ្លួនប្រវែង2អ៊ីងនិងទទឹងស្លាបរបស់វារហូតដល់3អ៊ីងសត្វទាំងអស់នេះគឺពួកវាភាគច្រើនចូលចិត្តវាប្រហារទៅលើសត្វឃ្មុំហើយក៏ជាគូសត្រូវស្លាប់រស់របស់សត្វឃ្មុំផងដែរពួកវាគឺមានទំហំធំខ្លាំងណាស់ត្រូវបានគេដឹងថាវាអាចសម្លាប់សត្វឃ្មុំ40ក្បាលក្នុងរយៈពេល1នាទីអ្វីដែលគូថ្នាក់ខ្លាំងបំផុតបើសិនជាពួកវាខាំលើមនុស្សយើងវិញវានឹងបង្កឲ្យស្បែករបស់យើងក្រហមជាំយ៉ាងខ្លាំងហើយពេលខ្លះអាចបង្កជាអាលែកស៊ីស្បែកធ្ងន់ធ្ងរថែមទៀតផងភាគច្រើននៅក្នុងប្រទេសជប៉ុនដែលជួបបញ្ហាទាំងអស់នេះមានមនុស្សជាច្រើនត្រូវបានរងរបួសដោយសារតែសត្វមួយប្រភេទនេះហើយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងក៏អាចរកឃើញវាមួយចំនួនផងដែរដូច្នេះលោកអ្នកត្រូវតែប្រុងប្រយ័ត្នជាមួយវាឲ្យបានខ្ពស់បើសិនជាបានជួបសូមគេចចេញឲ្យឆ្ងាយពីសម្បុករបស់ពួកវា